ថ្ងៃគោរពនឹងជម្រាបសួរអស់លោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់នៅការផ្សាយព័ត៌មានរបស់វិទ្យុ VAYO FM កម្មវិធីផ្សាយព័ត៌មានដឹកនាំដោយនាងខ្ញុំចេនសុជាតាព្រមទាំងសហការីនៃកម្មវិធីព័ត៌មានដតៃទៀតយើងខ្ញុំនឹងជម្រាបជូនលោកអ្នកនាងនៅព័ត៌មានជាតិព័ត៌មានអន្តរជាតិព្រមទាំងព្រឹត្តិការណ៍សំខាន់ៗជាច្រើនទៀតជាដំបូងមុននឹងជម្រាបជូនពីព័ត៌មានពិសដានាងខ្ញុំសូមជម្រាបជូននៅមេតិការព័
ដែលបានបង្ហាញវីដេអូកាមេរ៉ាសវត្ថិភាពទាំងស្រុងនោះទេអាមេរិកអះអាងទៀតថ្មីថានឹងការពារកូរ៉េខាងត្បូងពីការគំរាមកំហែង ស្ត្រីពីរនាក់ដែលប៉ូលីសម៉ាឡេស៊ីចាប់ខ្លួនត្រូវបានតុលាការចោទប្រកាន់ពីការគំរាមកំហែងព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM កញ្ញាជាទីគោរពមិនជាទីមេត្រីយើងមកផ្ដើមព័ត៌មានជាតិជាដំបូងនេះសហរដ្ឋអាមេរិកគឺជាអ្នករំលោភបំពានកុមារតូចច្រើនជាងគេដែលយើងគួរនិយាយឲ្យចំយើងមិនគួរខ្លាចអាមេរិកនោះទេជាពិសេសអង្គការយូនីសេហ្វដែលធ្វើការតាក់ទងនឹងកុមារកុំឲ្យខ្លាចអាមេរិកនេះគឺជាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងក្នុងពិធីបើកសន្និសីទអន្តរជាតិឆ្នាំតំបន់អាស៊ីប៉ាស៊ីហ្វិកស្ដីពីការអភិវឌ្ឍកុមារតូច
ប្រទេសដែលរំលោភបំពានកុមារតូចច្រើនជាងគេព្រោះសហរដ្ឋអាមេរិកបានលើកទ័ពឆ្លៀនពានប្រទេសដទៃដែលនាំឲ្យមានសង្គ្រាមនិងការសម្លាប់រង្គាលពិសេសបំផ្លាញចិត្តរស់រានរបស់កុមារ លោកមានប្រសាសន៍ថាយើងមិនគួរខ្លាចសហរដ្ឋអាមេរិកនោះទេព្រោះគេបានធ្វើឲ្យកុមារស្លាប់ស្ទើររៀងរាល់ថ្ងៃនៅបណ្ដាប្រទេសនៃមជ្ឈមបូព៌ាប្រទេសណាដែលនាំកងទ័ពទៅឆ្លៀនពៀនប្រទេសគេច្រើនជាងគេប្រទេសនោះឯងដែលធ្វើបាបកុមារច្រើនជាងគេនោះឥឡូវយើងពិនិត្យមើលស្លាប់មួយថ្ងៃមួយថ្ងៃប្រមាណនៅរ៉ានៅលីប៊ីនៅស៊ីរីតើណាណាដែលធ្វើរឿងនេះយើងគួរតែហ៊ានយាយត្រង់ត្រង់កុំខ្លាចពួក
ឲ្យ មក តាំង ខ្លួន ឯង ធ្វើ ជា ម្នាក់ ផ្ដៅ ផ្ដៅ គេ ហើយ នឹង អ្នក ណា អាមេរិកាំង ក៏ បី អាមេរិក អញ្ចឹង មក ខ្ញុំ ថា លំអប ដល់ ពេល ដែល ត្រូវ យើង ហ៊ាន និយាយ ការ ពិត ក្រៅ ពី នេះ លោក នាយក រដ្ឋ មន្ត្រី បាន ថ្លែង ធ្ងន់ ធ្ងន់ ថា នៅ កម្ពុជា គ្រាប់ បែក សហ រដ្ឋ អាមេរិក នៅ បន្ត ធ្វើ ឲ្យ កុមារ កម្ពុជា ស្លាប់ បាត់ បង់ ជីវិត រហូត ដល់ សព្វ ថ្ងៃ លោក ក៏ បាន រិះគន់ ចំ ចំពោះ អាមេរិក ថា តែង តែ និយាយ ពី ការ គោរព សិទ្ធិ កុមារ តែ ខ្លួន ឯង ធ្វើ បាប កុមារ ដែល កើត ចេញ ពី ការ ឈ្លាន ពាន របស់ ខ្លួន ទៅ លើ ប្រទេស ដទៃ ទៅ វិញ ជាប់ ជាមួយ បញ្ហា នេះ លោក ថា អាមេរិក បាន យក គ្រាប់ បែក មក ទម្លាក់ លើ ក្បាល ខ្មែរ ហើយ បែ ជា ត្រូវ មក ទារ បំណុល ពី ខ្មែរ ថែម ទៀត និង ថែម ទាំង បាន ណែ នាំ ឲ្យ IMF មិន បញ្ចេញ លុយ ជួយ ដល់ កម្ពុជា ទៀត ផង ប៉ុន្តែ បើ អត់ លុយ IMF លោក ហ៊ុន សែន ថា កម្ពុជា មិន ស្លាប់ នោះ ទេ ព្រោះ កម្ពុជា បាន ឈរ លើ កំណើន សេដ្ឋកិច្ច 7% ជា ប្រចាំ គឺ អាច ជួយ ខ្លួន ឯង បាន ហើយ តាកតង នឹង បញ្ហា កុមារ លោក នាយក រដ្ឋ មន្ត្រី ហ៊ុន សែន បាន លើក ឡើង ថា យើង គួរ មាន សម្លេង រួម ដើម្បី កោល ទោស ពួក ឈ្លាន ពាន ដោយ លោក បង្គាប់ ទៅ អង្គការ UNICEF កុំ ឲ្យ ខ្លាច សហ រដ្ឋ អាមេរិក លោក បាន កត់ សម្គាល់ ឃើញ ថា សិទ្ធិ រស់ រៀន មាន ជីវិត របស់ កុមារ នា ពេល បច្ចុប្បន្ន ជា ពិសេស នៅ អ៊ីរ៉ាក់ សេរី និង លីប៊ី ត្រូវ បាន រំលោភ បំពាន ដោយ សារ កងទ័ព សហ រដ្ឋ អាមេរិក ដោយ ដែល គេ បាន ធ្វើ កន្លង មក នៅ ឥណ្ឌូចិន ដែល មាន កម្ពុជា វៀតណាម និង ឡាវ ជា ដើម ជា ការ កត់ សម្គាល់ ស្ទើរ តែ គ្រប់ វេទិកា សាធារណៈ លោក នាយក រដ្ឋ មន្ត្រី ហ៊ុន សែន តែង វាយ ប្រហារ សហ រដ្ឋ អាមេរិក ដែល តាំង ខ្លួន ជា បង ធំ ប្រជា ធិបតេយ្យ នៅ លើ ពិភព លោក នោះ ចលនលោកស្រីនាងកញ្ញា ចាក់ចេញ ពី ព័ត៌មាន មួយ នេះ យើង បន្ត ទៅ កាន់ ព័ត៌មាន ជាតិ មួយ ទៀត នៅ ទី បំផុត ទៅ បេក្ខភាព ក្បាល ម៉ាស៊ីន ដឹក នាំ ថ្មី របស់ គណៈ បក សង្គ្រោះ ជាតិ ត្រូវ បាន រក ឃើញ ហើយ ដោយ ជ្រើស យក រូប មន្ត ប្រធាន 1 រូប និង អនុ ប្រធាន 3 រូប សម្រាប់ បេក្ខភាព ប្រធាន គណៈ បក សង្គ្រោះ ជាតិ គឺ បាន ធ្លាក់ ទៅ លើ លោក កឹម សុខា ដោយ ឡែក បេក្ខភាព តំណែង អនុ ប្រធាន រូម មាន លោក ប៉ុល ហំ លោក ស្រី មូ សុខួរ និង លោក អេង ឆៃអៀង តើ ការ ផ្លាស់ ប្តូរ ក្បាល ម៉ាស៊ីន ដឹក នាំ ថ្មី មាន ផល វិជ្ជមាន និង
ដែលមានការបញ្ជាក់ថាអាចមានអ្វីខ្លះតើនៅថ្ងៃខាងមុខបុគ្គលជាថ្នាក់ដឹកនាំធ្លាប់មានជាប់ពាក់ព័ន្ធទៅនឹងពាក្យបណ្ដឹងអាចធ្វើឲ្យគណៈបកសង្គ្រោះជាតិជួបនឹងបញ្ហាដែរទេនៅពេលដែលច្បាប់ស្ដីពីគណៈបកនយោបាយត្រូវបានចូលជាធរមានហើយតើទំហំនៃការគ្រប់គ្រងរបស់ប្រជាពលរដ្ឋស្ថិតនៅក្នុងលក្ខណៈបែបណាដែរយើងនឹងវិលទៅលំអិតព័ត៌មាននេះនៅក្នុងនីតិហេតុការណ៍សំខាន់នាពេលបន្តិចទៀតនេះ ចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវតាមវិទ្យុ VAYO FM ដែលឡាយព័ត៌មាន ជាតិមួយទៀតដែរគឺតកតងទៅនឹងមន្ត្រីអង្គការលីកាដូនិយាយថាតុលាការមិនបានបង្ហាញពីវីដេអូកាមេរ៉ាសុវត្ថិភាពទាំងស្រុងនោះទេពាក់ព័ន្ធទៅនឹងករណីឃាតកម្មលើលោកកែមលីមន្ត្រីខ្លំមើលសិទ្ធិមនុស្សអង្គការលីកាដូលោកអំសំអាតបានបញ្ជាក់ថាការបង្ហាញអង្គចងចាំឬក៏វីដេអូកាមេរ៉ាសុវត្ថិភាពពីការបាញ់សម្លាប់លើលោកកែមលីនៅក្នុងស្ថាប័នប្រេងកាលតិចរបស់តុលាការនៅមិនទាន់បង្ហាញឲ្យឃើញពីសកម្មភាពបាញ់សម្លាប់ទាំងស
tì mập phai bay khai mịt nà khang mục nì, dương sắp xanh bà răng thơ sức đầy rì kà. Sao vần à cá chạp bì mau bàm bay chương rô hút đò mau mùi rô xiết ngài tì mùi khai mịt nà ní, chào krom chùm nùm chùm rè rô bò xà là đồng buông rì thân nịp nùm bình, bàn lực bê tờ bà kà xà krom nợt ngài tì mập phai bay khai mịt nà khang mục, đà miên chùn chọp chọt chmù ướt áng hào chụp xâm lắp tay mà nẹp bà nô. กราปีนี้ตุลาการมันมีดดมรอยไว้เซ็งเตะกราวปีบกุลจูบสำลับมันเนี่ยนี่ยังนากระดอยขนงสาวนาการจุ่มนมจุ่มเรียกเจ้ากรมบ้านบางแห่งวิตโอกามาราสวัสดิ์พีปีสกามาพีบันสำลับลูกไก่เมลัยได้แต่หากโดยจีเปลือกได้สกามาพีนี้เนื้อมีนมันเตอร์สองสายจานได้ทัวร์เอาซาเทียร์นาจุนได้จูรุมสับขนงสาวนาการมันอาตัวตู้ยกบานขนงสาวนาการนี้ ก็มินสะใส่บอมราคาเงี้ยขนมสตาร์มาร์ทเปรียงสังกาติกมกชลายบอมพลื้อผ่องได้ลูกอมสำอาดมันเตรยคลอมมือสุดมนุองกาลีกระโดมามันเจ็บปรับเนี่ยกระสายท้ากาบังฮันอองจองจำหรือวิตโอกามาราสวัสดิ์เพียบได้บันสำหรับลูกไก่เมลัยจังสรงขนมสตาร์มาร์ทเปรียงสังกาติกขนมสาวนาการมันต้วนบังฮันเอาคืนจังสรงนุตีจุ่มนายกาสารเพียบระบอบจูบสำลับ บันสำหรับลูกไก่เมลัยโดยสาข้างลูกไก่เมลัยจุ่มเปียลุยมันซองนู้หักดูมันซีสงบะเนื้อตัวแต่ซอฉันไงก็เลยในการเพียรในการบังยืนอัดเคยเป็นองค์ชอมจำนะมวยจะของทานดีเอาไปตามเต็มที่จะสอบด้าบัดมือกัดนี้เกมเมียนกาถือตราเป็นยันไอเชิญนะโยตามนั่นแหละดีติกามวยเป็นเจ้าบอกทานจะพอต่างประธานเจ้าได้มายังเป็นเจ้ามันเตรียมคลอมมือสุดมนุองกาลีกระดูรุนิท้ากาเซบองเกิดระบอตลาการเนื้อมีนฟ้าจนหลอกละ หายลูกมีนกาสอกสไลด์ได้เหมือนมีนเพียกีดำเหมือนดังนึ่งดำนางเมทวีดำเหมือนดังจูรุมสตับหนึ่งสู้ดังเต้าขนงสาวนาคาจุ่มนุ่งจุ่มแรงนี่สู้ไม่เจ้าท่าลูกไก่เมลัยตรบานขีดตะกอบบานสำลับกาปิดไงติดดอกไข่กากระดาษนำปีปอนดับประมุ่ยขนงสตาร์มาร์ทเปรียงสังกาติกบายสตบบกุ๊กคันจมกามอนริทินิพนุ่มปิ่นเพลียมเพลียมกรอยกาบานสำลับนี้สมาร์ตเกจบานจับบานไตชมูอืดอ้างหาวจูบสำลับ ให้บานตาพิบปราบสมรรถกิจทาครูนจีเนี่ยบานสำรับลูกไก่เลยโดยสาข้างลูกไก่เลยจุ่มเปียลุยมันซอง นักลงทุนในกัญญาจิตติมิตรัยบรรทัดการปอดดมิ้นเชิดมวยเทียดได้คือแตะตรงแต่นึงกัมพูชีลาวบังการเนื้อพันธุ์การกรุบกรองชลพารุมเครียดในขนมแดงตึกซับตุนเลเมกงหนึ่งเซกงขนมกบบมลองดำใบสตาร์ทนเทียนมาชัดเจี๊ยดขนมแดงตึกซับในอังตุนเลเมกงหนึ่งตุนเลเซกงประเทศกัมพูชีหนึ่งรวมเครียดจมวยหนึ่งประเทศลาวบังการพันธุ์การกรุบกรองชลพารุมขีมวยขัดสุธีเรียกการบันทาย สิกระดิประกาศปอดดมิ้นจดไงตีมาเพย์ปรำไปกุมเพชรชนำปีปอนดับปรำปีระบบคณะกรรมการตุนเลเมกงบานไอดังท้าในไอกระเทศจุลพอลเมกปีประเทศเตียงปีได้เชียสมาชิกในคณะกรรมการตุนเลเมกงบานปีเพื่อซาอัมปีจมเฮียนจำใบเนียนี้สำหรับเรียบจำภายในการรวมเขียมวยดำใบกรุบกรองไตรจำนวนปรำประเภทได้เชียประเภทไตรเพื่อจราจรขนงระยะจำไงช่างไงในขนงตุนเลเตียงปีนี้ สิกระดิประกาศปอดดมิ้นเป็นเจ้าท่าในขนงกิจประชุมสไลปิการีบจอมภายในการกรุบกรองรวมเขี้ยได้เรียบจอมล้างกรอมกลุ่มร้องกรุบกรองจุลพอลในตุนเลเมกงหนึ่งตุนเลเซกงระบบคณะกรรมการตุนเลเมกงเพื่อกี้ตั้งปีบานปีเพื่อซาปีเทียดสำคัญได้เชียสโนในภายในการกรุบกรองได้ร่วมเตียงวิทยาการสำรับกรุบกรองประเภทไตรนิมุยนิมุยพองได้
ប្រទេសទាំងពីរនឹងបន្តកែលម្អសេចក្តីព្រៀងផែនការគ្រប់គ្រងជលផលរួមគ្នានេះតាមរយៈសិក្ខាសាលាពីគ្រូយោបល់នៅថ្នាក់ជាតិនិងថ្នាក់មូលដ្ឋានដើម្បីស្វែងយល់ពីទស្សនៈនិងតម្រូវការរបស់អ្នកពាក់ព័ន្ធនានា បតាមអគ្គនាយករងនៃគណៈកម្មាធិការជាតិទន្លេមេគង្គប្រទេសឡាវបញ្ជាក់ថាផែនការគ្រប់គ្រងរួមគ្នានេះនាំឲ្យប្រទេសទាំងពីរធ្វើការជាមួយគ្នាដើម្បីរួមគ្នាគ្រប់គ្រងជលផលនៃប្រទេសទាំងពីរឲ្យកាន់តែប្រសើរជាងមុនដែលនឹងរួមចំណែកក្នុងការបង្កើនបរិមាណត្រី សូមបញ្ជាក់ថាមានត្រីចំនួន5ប្រភេទដែលត្រូវបានគេចាត់ទុកថាជាតំណាងឲ្យសុខភាពនៃប្រព័ន្ធជលផលទឹកសាបក្នុងទន្លេមេគង្គនិងទន្លេសេកុងរួមមានត្រីពោត្រីកែត្រីព្រួលត្រីប៉ាសាអ៊ីនិងត្រីប្រាកណ្ដុលប្រភេទត្រីទាំងនេះភាគច្រើននៅមានទំហំតូចនិងមធ្យមចំណែកផលត្រីដែលមានទំហំធំមានការថយចុះគួរឲ្យកត់សម្គាល់ លោកឆេងផែនប្រធានស្ដីទីនៃវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍធនធានជលផលទឹកសាបនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានមានប្រសាសន៍ថាតាមរយៈផែនការគ្រប់គ្រងរួមគ្នានេះយើងសង្ឃឹមថានឹងអាចដោះស្រាយបញ្ហានានានិងអាចស្ដារធនធានត្រីទាំង5ប្រភេទនេះឡើងវិញដែលវានឹងជួយទ្រទ្រង់សន្តិសុខស្បៀងផ្ដល់ឱកាសកាន់តែច្រើនជាងមុនសម្រាប់ការនេសាទនិងជួយឲ្យធនធានត្រីទឹកសាបក្នុងទន្លេមេគង្គនិងទន្លេសេកុងមានភាពប្រសើ
ពីតម្រូវការទិន្នន័យនិងកំណត់ពីតម្រូវការទិន្នន័យនិងព័ត៌មានថ្នាក់ជាតិសម្រាប់ការរៀបចំឯកសារយន្តការរួមមួយប្រទេសទាំងពីរក្រុងជួបប្រជុំគ្នាម្ដងទៀតនៅដើមខែឧសភាដើម្បីបន្តរៀបចំកិច្ចប្រជុំប្រួយផ្ដើមទាំងនេះបន្ថែមទៀតសូមជម្រាបថាគម្រោងនេះអនុវត្តនៅបណ្ដាខេត្តជាប់ព្រំដែននៃប្រទេសទាំងពីរ ពលគឺខេត្តស្ទឹងត្រែងនិងខេត្តក្រចេះនៃប្រទេសកម្ពុជានិងប្រទេសឡាវគឺខេត្តចម្ប៉ាស័កនិងខេត្តអាតាពើដែលតភ្ជាប់ដោយអាងទន្លេទាំងពីរនេះជាគម្រោងមួយក្នុងចំណោមគម្រោង5សម្រាប់តំបន់ជាប់ព្រំដែនដែលឧបត្ថម្ភដោយធនធានគីពិភពលោកនៅក្រោមគម្រោងគ្រប់គ្រងធនធានទឹកចម្រុះរបស់គណៈកម្មការទន្លេមេគង្គព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ចាក់ចេញពីព័ត៌មានជាតិយើងបន្តមកកាន់ព័ត៌មានអន្តរជាតិវិញម្តងដែលព័ត៌មានអន្តរជាតិជាតិដំបូងនេះតកតងទៅនឹងកូរ៉េខាងត្បូងនិងអាមេរិកគឺជាសម្ព័ន្ធមិត្តជិតស្និទ្ធនឹងគ្នាហើយតែងតែធ្វើសមយុទ្ធប្រចាំឆ្នាំដើម្បីបង្កើននៅប្រសិទ្ធភាពនិងរក្សាសន្តិភាពស្ថិរភាពលើឧបទ្វីបកូរ៉េដូច្នេះអមមានការគម្រាមកំហែងណាមួយមកលើកូរ៉េខាងត្បូងអាមេរិកបដិញ្ញាអន្តរាគមន៍ភ្លាមមិនឲ្យនរណាប៉ះពាល់កូរ៉េ
បានបញ្ជាក់ពីកិច្ចសហប្រតិបត្តិការជិតស្និទ្ធជាមួយគ្នានៃគោលនយោបាយប្រឆាំងកូរ៉េខាងជើងការបង្ហាញចំហនេះធ្វើឡើងក្នុងពេលរដ្ឋមន្ត្រីទាំងពីរជជែកតាមទូរស័ព្ទនិងស្របពេលដែលអាមេរិកកូរ៉េខាងត្បូងចាប់ផ្ដើមសមយុទ្ធយោធាប្រចាំឆ្នាំផងដែរ សមយុទ្ធរយៈពេល2ខែបានចាប់ផ្ដើមនៅកូរ៉េខាងត្បូងនៅព្រឹកថ្ងៃទី1មីនានេះដោយធ្វើឡើងក្នុងគោលបំណងដោះស្រាយជាមួយនឹងការគម្រាមកំហែងផ្នែកអាវុធនុយក្លេអ៊ែរនិងផ្នែកមីស៊ីលរបស់កូរ៉េខាងជើងនៅក្នុងពេលជជែកគ្នាលោករដ្ឋមន្ត្រីទាំងពីរបានសម្ដៅលើការកើនឡើងការគម្រាមកំហែងរបស់កូរ៉េខាងជើងនៅក្នុងនោះមានការធ្វើតេស្តមីស៊ីលរយៈចម្ងាយមធ្យមនាពេលថ្មីៗ លោករដ្ឋមន្ត្រីការពារជាតិអាមេរិកជេមាធីសបានកត់សម្គាល់ថាអាមេរិកផ្ដិតញ្ញាការពារកូរ៉េខាងត្បូងយ៉ាងខ្ជាប់ខ្ជួនបើមានការវាយប្រហារណាមួយមកលើអាមេរិកនោះសម្ព័ន្ធមិត្តរបស់អាមេរិកនោះនឹងមានការឆ្លើយតបទៅវិញហើយបើមានការប្រើប្រាស់អាវុធនុយក្លេអ៊ែរក៏នឹងមានការឆ្លើយតបទៅវិញយ៉ាងពេញចិត្តដូចគ្នាចំណែករដ្ឋមន្ត្រីការពារជាតិកូរ៉េខាងត្បូងលោកហានមីនកូវិញបាននិយាយថាសមយុទ្ធប្រចាំឆ្នាំរួមគ្នានេះបានរួមច
ជាសមយុទ្ធធំបំផុតមិនធ្លាប់មាន សូមបញ្ជាក់ថារដងឲ្យតែអាមេរិកនិងកូរ៉េខាងត្បូងចាប់ផ្ដើមសមយុទ្ធប្រចាំឆ្នាំកូរ៉េខាងជើងតែងតែប្រតិកម្មដោយបាញ់មីស៊ីលឌឺដងនឹងការធ្វើសមយុទ្ធក្រៅពីនេះមានទាំងការចោទប្រកាន់ថាអាមេរិកនិងកូរ៉េខាងត្បូងរៀបចំផែនការឈ្លានពានកូរ៉េខាងជើង
ក៏ប៉ុន្តែការចាប់ផ្ដើមសមយុទ្ធសាស្ត្រថ្មីមិនទាន់មានប្រតិកម្មពីកូរ៉េខាងជើងទេហើយក៏មិនទាន់ដឹងថាកូរ៉េខាងជើងបាញ់មីស៊ីលឆ្លើយតបដូចមុនទៀតឬយ៉ាងណាឡើយ លោកស្រីនាងកញ្ញាបន្តទៅកាន់ព័ត៌មានអន្តរជាតិមួយទៀតដែរគឺស្ត្រីពីរនាក់ដែលប៉ូលីសម៉ាឡេស៊ីបានចាប់ខ្លួនបានសង្ស័យជាអ្នកធ្វើឃាតលោកគឹមចុងណាមបងប្រុសលោកគឹមចុងអ៊ុនត្រូវបានតុលាការម៉ាឡេស៊ីចោទប្រកាន់ហើយនៅថ្ងៃទី1ខែមីនានេះពីបទមនុស្សឃាតផងដែរហើយស្ត្រីទាំងពីរនោះគឺស្ត្រីទី1ជាជនជាតិឥណ្ឌូនេស៊ីដែលមានអាយុ25ឆ្នាំនិងស្ត្រីម្នាក់ទៀតជាជនជាតិវៀតណាមមានអាយុ23ឆ្
ជាប្រាំបួនព្រឹកនៅអាកាសយានដ្ឋាននៅក្នុងទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីមុនពេលលោកគីមចុងណាំចេញដំណើរទៅកាន់ទីក្រុងម៉ាកាវប្រទេសចិន យើងបន្តទៅកាន់ព័ត៌មានដែលតកតងទៅនឹងរុស្ស៊ីចិនប្រើសិទ្ធវេតូលើពង្រៀងសេចក្តីសម្រេចរបស់យូអិនស្ដីពីតនកម្មដាក់លើស៊ីរីរុស្ស៊ីនិងចិនបានប្រើសិទ្ធវេតូលើពង្រៀងសេចក្តីសម្រេចរៀបចំដោយបារាំងអង់គ្លេសនិងអាមេរិកក្នុងគោលបំណងដាក់តនកម្មលើស៊ីរីពាក់ព័ន្ធទៅនឹងការប្រើអាវុធគីមីសម្រាប់មនុស្សការវេតូនេះធ្វើឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិត្រូវបរាជ័យទាំងស្រុងនៅក្នុងការអនុម័តពង្រ
ដែលបានរួមគ្នារៀបចំពង្រៀងសេចក្តីសម្រេចមួយនៅក្នុងបំណងដាក់ទណ្ឌកម្មលើការប្រើប្រាស់អាវុធគីមីសម្លាប់មនុស្សនៅក្នុងប្រទេសសេរីសេចក្តីព្រាងនេះត្រូវបញ្ជូនបន្តសុំការឯកភាពគ្រប់គ្រងពីសមាជិកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដទៃទៀតដើម្បីអនុម័តប្រើប្រាស់ជាផ្លូវការបាន ប៉ុន្តែពេលសមាជិកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទាំង15ប្រទេសពិភាក្សាគ្នាកាលពីថ្ងៃទី28កុម្ភៈសេចក្តីព្រាងត្រូវរុស្ស៊ីនឹងចិនប្រើសិទ្ធវេតូក្រៅពីនេះមានសមាជិក9ប្រទេសបោះឆ្នោតគ្រប់គ្រងហើយប្រទេសបូលូវីបោះឆ្នោតប្រឆាំងចំណែកប្រទេសកាហ្សាក់ស្ថានអេហ្ស៊ីបនិងអេត្យូពីអនុប្រវត្តិ ដោយឆ្នេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានបរាជ័យនៅក្នុងការអនុម័តពង្រៀងសេចក្តីសម្រេចថ្មីនេះវិជាលើកទី7ហើយដែលរុស្ស៊ីប្រើសិទ្ធវេតូការពាររដ្ឋាភិបាលសេរីចំណែកចិនដែលជាសមាជិកអចិន្ត្រៃយ៍មួយរូបរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានចូលរួមជាមួយរុស្ស៊ីវេតូលើដំណោះស្រាយវិបត្តិសេរី6ដុំមកហើយដែរលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានព្រមានថាទណ្ឌកម្មប្រឆាំងសេរីស្រប
ban, how I pass port, or catch a comprang prying, when chop to Luram Rajet Pramuchanam nursery pong. So much at Hakajat within a car to make that nursery, two lamb on topi on cars had prejudiced, banded non cassip and gate, high but when chop car picked to large namun, Jimuro by cat, hakong, and blanching a cassery, bantam let crop by chlorine, peotompic chat, the loop whom Jimnoon bait, dial, can cap, dog chrome prechank, nunchanampi pon the boon, and chanampi pon the pram. ប៉ុន្តែរដ្ឋាភិបាលស្រីបានច្រានចោលការអះអាងរបស់អង្គការសហប្រជាជាតិនិងបញ្ជាក់ថាមិនបានប្រើប្រាស់អាវុធគីមីក្នុងសង្គ្រាមដែលបានសម្លាប់មនុស្សជាង 300នាក់តាំងពីខែមីនាឆ្នាំ 2011 អគ្គលោកអ្នកដឹកនាំបាក់ស្ដាប់នៅការផ្សាយព័ត៌មានរបស់វិទ្យុ ដែលទីបំផុតទៅបាយខៈភៀបក្បាលម៉ាស៊ីនដឹកនាំថ្មីរបស់គណៈបកសង្គ្រោះជាតិត្រូវបានរកឃើញហើយដោយជ្រើសរើសយកគ្រប់ប្រមុនប្រធានមួយរូបនិងអនុប្រធានបីរូបសម្រាប់បាយខៈភៀបប្រធានគណៈបកសង្គ្រោះជាតិគឺបានធ្លាក់ទៅលើលោកកឹមសុខាដែលឡាយបាយខៈភៀបតំណែងអនុប្រធានបីរូបទៀតគឺបានធ្លាក់ទៅលើលោកពលហំលោកស្រីមូសុខួរនិងលោកអេងឆៃអៀងតើការផ្លាស់ប្តូរក្បាលម៉ាស៊ីនដឹកនាំថ្មីមានផលវិជ្ជមាននិងអវិជ្ជមានអ្វ
ជាមួយនឹងពាក្យបណ្ដឹងអាចធ្វើឲ្យគណៈបកសង្គ្រោះជាតិជួបនឹងបញ្ហាដែរទេនៅពេលដែលច្បាប់ស្ដីពីគណៈបកនយោបាយត្រូវបានចូលជាធរមានហើយតើទំហំនៃការគ្រប់គ្រងរបស់ប្រជាពលរដ្ឋស្ថិតនៅក្នុងលក្ខណៈបែបណាដែរទៅដើម្បីជ្រាបច្បាស់ពីព័ត៌មាននេះសូមស្ដាប់នៅកិច្ចសម្ភាសរវាងសាវិសាជាមួយនឹងលោកមីនីអ្នកវិភាគនិងស្រាវជ្រាវនៅការអភិវឌ្ឍសង្គមកម្ពុជាដោយតទៅ បាទសូមជម្រាបសួរលោកមីនីបាទសូមអញ្ជើញលោកអ្នកនាងផងដែរថាលោកមីនីគឺជាអ្នកវិភាគក៏ដូចជាអ្នកស្រាវជ្រាវនៅការអភិវឌ្ឍសង្គមមួយរូបបាទបាទលោកមីនីឃើញថាក្រោយពីមានកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈបកសង្គ្រោះជាតិឃើញថាគណៈបកមួយនេះបានសម្រេចថាជ្រើសរើសនៅរូបមន្តក្នុងការរៀបចំនៅក្បាលម៉ាស៊ីនដឹកនាំថ្មីដែលជារូបមន្តប្រធានមួយនិងអនុប្រធាន3រូបបាទ បាទនៅក្នុងនោះគឺសម្រាប់តំណែងជាប្រធាននៃគណៈបកសង្គ្រោះជាតិថ្មីគឺបានធ្លាក់ទៅលើលោកកឹមសុខាហើយសម្រាប់តំណែងជាអនុប្រធានចំនួន3រូបផ្សេងទៀតនោះគឺបានធ្លាក់ទៅលើលោកប៉ុលហំបាទលោកស្រីមូសុខួរហើយនិងលោកអេងឆៃអៀងបាទដូច្នេះជុំវិញជាមួយនឹងការរៀបចំនៅរចនាសម្ព័ន្ធក្បាលម៉ាស៊ីនដឹកនាំថ្មីរបស់ខាងគណៈបកសង្គ្រោះជាតិដែលមានប្រធានមួយនិងអនុប្រធានចំនួន3រូបនេះសម្រាប់លោកមីនីយល់ឃើញយ៉ាងម៉េចដែរប
ចាប់ប្រិមត្តដាប់ជាទីមេត្រីលោកអ្នកកំពុងតែស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវាយោកម្មវិធីផ្សាយបន្តគឺជានាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡានិយមពីលោកហ៊ុនសែនលើកឡើងថាចង់ផ្ដួលហ៊ុនសែនត្រូវត្រៀមតាមមានអ្វីកើតឡើងនៅពេលខាងមុខនិងបន្តមកទៀតគឺជានាទីវិភាគប្រតិការអន្តរជាតិដែលរៀបចំជូនដោយពេញភ្នែកនិយមពីបាវិស័យយោធាកាន់តែខ្លាំងតាមអាមេរិកនិងចំណេញអ្វីខ្លះនិងនាទីចុ
ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឆ្លៀតយកវេទិកាសម្ពោធអគារសិក្សាវិទ្យាល័យហ៊ុនសែនបង្កកស្ថិតនៅក្នុងសង្កាត់បង្កកក្រុងកំពង់ចាមខេត្តកំពង់ចាមលើកឡើងនៅចំណុចមួយចំនួនដែលហាក់បង្ហាញសញ្ញាដឹងមុនថាប្រទេសកម្ពុជានឹងមានបញ្ហាផ្នែកសន្តិសុខបានរបបដឹកនាំរបស់លោកត្រូវគេពន្ពងផ្ដួលរំលំលោកបានលើកឧទាហរណ៍ជាក់ស្ដែងប្រទេសលើពិភពលោកមួយចំនួនដែលធ្លាក់ក្នុងភ្លុកភ្លើងសង្គ្រាមដោយសារតែការផ្ដួ
នៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡាដូចតទៅ លោកហ៊ុនសែនបានរំលឹកពីបទពិសោធន៍របស់ប្រទេសមួយចំនួននៅលើពិភពលោកដែលធ្លាក់ក្នុងភ្នក់ភ្លើងសង្គ្រាមដោយសារតែការចង់ផ្លាស់ប្ដូររបបដឹកនាំនិងការសម្លាប់មេដឹកនាំមេដឹកនាំប្រទេសដែលលោកហ៊ុនសែនលើកឡើងជាឧទាហរណ៍ជាក់ស្ដែងនោះមានដូចជាលោកហ្កាដាហ្វីអតីតប្រធានាធិបតីប្រទេសលីប៊ីដែលប្រជាពលរដ្ឋធ្វើបដិវត្តន៍ទម្លាក់ពីអំណាចហើយឈានដល់ការសម្លាប់និងលោកសាដាមហ៊ូសែនអតីតប្រធានាធិបតីប្រទេសអ៊ីរ
ដែលបានជួបប្រទះនឹងការវិវលប្រមាណជាប្រាំឆ្នាំមកហើយមិនទាន់រលត់នោះក៏ដោយសារតែការចង់ផ្ដួលរំលំរបបដឹកនាំរបស់លោកបាសាអាល់អាសាតសពថ្ងៃនេះដែរហើយលទ្ធផលដ៏អាក្រក់នៃសង្គ្រាមបានធ្វើឲ្យមនុស្សស្លាប់រៀងរាល់ថ្ងៃលោកហ៊ុនសែនបានថ្លែងដោយសម្ដីដើមយ៉ាងដូចនេះថាឥឡូវចង់សម្លាប់ហ៊ុនសែនមួយចង់ផ្ដួលហ៊ុនសែនមួយតើនឹងមានអ្វីកើតឡើងនៅពេលខាងមុខ នេះជាចំណុចដែលជាសំណួរមួយឲ្យឃើញថាតើខ្លួននៅមានស្ថិរភាពអង្គុយរបៀបនឹងទៀតទេតម្រាមមានសន្តិភាពប៉ុណ្ណេះមិនមែនឲ្យណែឯងបំផ្លាញលេងៗមើលទៅមើលនៅប្រទេសលីប៊ីស៊ីរីអ៊ីរ៉ាក់ហ្នឹងលទ្ធផលបានមកស្អីគឺការស្លាប់រាល់ថ្ងៃការស្លាប់រាល់ថ្ងៃហ្នឹងហើយការសន្យាចង់សម្លាប់សដាមហូសែនមួយតើបានកើតសដាមហូសែនប្រមាណហើយនៅទូទាំងប្រទេសណា
trong tầm lắp Gaddafi muối, ta Gaddafi phẩm mát. Hãy xa lắp mà đâu hoa phẩm mát. Trong phần đua rồi bò bà sát muối, ta ấy lấy phải chí chuôn xỉ đi xa lắp phẩm mát. Hãy lấy trong tầm lắp hôn xa hết muối, trong phần đua hôn xa hết muối, ta nâng nguyên xây nơi phê cả một. Nếu chí chúng nó đặt kia, xa nhà xua muối ở khơi thả. Ta luôn nơi miên xa tê biếp, quý được biếp nâng ấy. Quý được biếp nâng. Bà mà ngay nhìn thông minh chăm ta tha, anh ơi ta phúc anh rấp phi à nẹ miên vô à nẹ khó. Nè bà tay chè. Anh đang à bốt xa đấy miên tay thiết. Lúc mình nếm nẹ tam đang thân ca xung công Campuchia, bàn lực lãng thà, bà tế đại lục hồn sàn, bàn lực lãng, chia bà tế đại bàn thất lệ khăn nông xung kìm xì vấn, đại xa tại ca bà châu mục đại khní rồi viên con cầm lăng bà đạp à vốt, tam rời dạ ca thư phá đề vọt bò. Đại lại nơi khăn nông bà tế Campuchia vĩnh, cư bùng miễn xa nhá nơi ca thư phá đề vọt bò ca lăng nụ tế nơi khăn nông ông lòng bên nì. Hai mươi giáng bà sân bà ca bò chân lọt nơi Campuchia, ប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌ហើយគណៈបកនយោបាយដែលទទួលជ័យជំនះកាន់ការប្រដ្ឋាភិបាលមានយុទ្ធសាស្ត្រត្រឹមត្រូវក្នុងការរៀបចំប្រទេសក្នុងអន្តរកាលនោះនោះមិនអាចនឹងមានសង្គ្រាមកើតឡើងបានទេ ແລະເຊິ່ງບໍ່ຊິມີນະບາດສະຫນາວໄດ້ສະໄລຍັງຢູ່ທໍໃຫ້ຄະນະປະມານໄດ້ຊິແຕ່ການກັບກົດທະພິພາກີ້ນັ້ນມີຍຸດທະສາດຕໍ່ຕ້ານຂອງການຮຽບຈໍາປະເທດໃນຂອງອັນຕະລະກາມນັ້ນຄືຈະຖ້າໄດ້ຊິມັນອາດຈະມີສັງຄາມອີ່ໂຕຮູ້ຈິດນັ້ນເລິກເລງແຕ່ນະມາຫນ່ວຍແຕ່ມີເຈດຕະນາຂອງການຮຽບຈໍາມັນມີການວ່າມັນຍັງມີການໄດ້ບາດແຕ່ວ່າຕາມທີ່ອະໄວ້ລະເມືອທີ່ຫຼັງນ
ចេញណកដៃលោកហ៊ុនសែនបានអះអាងការពារប្រទេសនៅចំពោះមុខសាសានុសិស្សលោកគ្រូអ្នកគ្រូជាច្រើនអ្នកដែលចូលរួមក្នុងពិធីសម្ពោធអគារសិក្សានិងទីចាត់ការនៅវិទ្យាល័យហ៊ុនសែនបង្កកស្ថិតក្នុងសង្កាត់បង្កកក្រុងកំពង់ចាមខេត្តកំពង់ចាមនៅថ្ងៃទី 28 ពិបាករកណាស់ទម្រាំរកបានត្រូវប្រើប្រាស់មនុស្សរាប់ចំនួនហើយស្លាប់មនុស្សក៏អស់ច្រើនណាស់ដែរដូច្នេះលោកមិនបណ្ដោយឲ្យនរណាម្នាក់មកបំផ្លាញសន្តិភាពដែលមានងារពេលនេះលេងបានទេលោកហ៊ុនសែនបញ្ជាក់ថាក្នុងរបបលន់នល់គ្រប់គ្រងអំណាចក្រោយទម្លាក់ព្រះបរមរតនកោដ្ឋហើយអាមេរិកចូលមកអន្តរាគមន៍នោះបណ្ដាលឲ្យមនុស្សជាងកន្លះលានអ្នកបានស្លាប់របួសនិងធ្លាក់ខ្លួនខ្លាយជាជនពិការនិងចំនួនប៉ុលពតវិញគឺបណ្ដាល
លោកលើកឡើងថាចង់ផ្ដួលហ៊ុនសែនត្រូវត្រៀមថាមានអ្វីកើតឡើងនៅពេលខាងមុខ បច្ចុប្បន្នអាមេរិកជាប្រទេសមហាអំណាចយោធារួចទៅហើយក្រៅតែពីមហាអំណាចសេដ្ឋកិច្ចលេខ1នៅលើលោកប៉ុន្តែទោះជាយ៉ាងនេះក្តីប្រធានបដិថ្មីអាមេរិកលោកដូណាល់ត្រាំនៅតែមានហិច្ចតាចង់ឲ្យវិស័យយោធាអាមេរិកកាន់តែខ្លាំងក្លាជាងមុនហើយបាត់តាមលោកនាយកលោកចង់ឲ្យខ្លាំងជាងពេលណាសំទោសជាងពេលណាទាំងអស់ក្នុងប្រវត្តិសាស្ត្រអាមេរិកលោកក៏បានស្នើទៅសភាបង្កើនប្រាំ 6% នៃកញ្ចប់ថវិកាខណ្ឌប្រើក្នុងវិស័យយោធ
ឯមបណ្ដារាក្នុងនីតិវិភាកបតកាអន្តរជាតិដូចតទៅសូមជម្រាបសួរលោកឯមបណ្ដារាបាទបាទសូមបញ្ជាក់ទៅដល់ប្រិយមិត្តស្ដាប់ថាលោកឯមបណ្ដារាគឺជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយហើយលោកក៏ជាអ្នកតាមដានស្ថានភាពអន្តរជាតិមួយរូបផងដែរបាទលោកឯមបណ្ដារាគឺថាអនុថ្ងៃនេះកិច្ចពិភាក្សារបស់យើងនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិចង់ជជែកពាក់ព័ន្ធទៅនឹងវិស័យយោធានៅសហរដ្ឋអាមេរិកដោយយើងឃើញថាលោកប្រធានាធិបតីដូណាល់ត្រាំបានប្រកាសស្នើសុំឲ្យបង្កើននៅចំនួនកិច្ចអន្តរជាតិសម្រាប់ប្រើក្នុងវិស័យយោធាអញ្ចឹងជាដំបូងខ្ញុំចង់សាកសួរសិនថាតើតកតងទៅនឹងស្ថានភាពនៃវិស័យយោធារបស់អាមេរិកបច្ចុប្បន្ននោះគឺក្នុងកម្រិតណាហើយបាទបច្ចុប្បន្ននេះយើងឃើញមានអីសង្គមនៃដំណើរនៃការចំណាយទៅលើវិស័យយោធាហ្នឹងថារដ្ឋអាមេរិកលើគេហើយបាទថារដ្ឋអាមេរិកនៃទី1លំដាប់ទី1បរិមាណលើសពីចិននិងសូវៀតហ្នឹងថាគេទុកថាយើងថាប៉ុនរុស្ស៊ីហ្នឹង4 5ដងនោះគាត់ហៅថាចំនួននៃការចំណាយទៅលើវិស័យយោធានេះថារដ្ឋវិញច្រើនពោះពីបណ្ដាប្រទេសដែលកំពុងតែបង្កើនបើយើងគិតជារយចិនបង្កើនច្រើនក៏ប៉ុន្តែបើយើងគិតពីបរិមាណថវិកានៃច
การจำหน่ายอเมริกาจึงเป็นดวงดาวรังดอนอ่ะมาจังเปียปอนต์ตันงลูกโดนัทรัมได้ลูกเติบแต่ประกาศทำไมทำไมนี้ขนมกาสนาส่งบังเกิลเนื้อทวิการไปปราขนมวิสาหยุทธ์เทียบบนทางที่ตาขนมกูบุ๋มนองเอาไว้เติร์ดซาแต่ปัจจุบันยุทธ์เทียบบนอเมริกาคลังคลาหายได้หรือเปล่าเปียปอนต์เรียนกับการในการผู้ริษในอดีตคนอยู่บ่ายการบริษัทอเมริกาในอดีตคนอเมริกาในชาวประเทศแต่การนี้เราจะมาทำหน้าที่ของผู้ดำเนินการการจำหน่ายยุทธ์สายยุทธ์ครั้งปีมุ้ยคือประเทศนั้นคือเหมือนการจำหน่ายยุทธ์สายยุทธ์นั้นกลายเป็นไทยสะสะพอนอุตสีนั้นก็จำหน่ายกลายเป็นไม่กำนันยุทธ์สายยุทธ์ในบรรดามหาอำนาจที่ประเทศใดกับผู้การเมียนจักรานุพลหันเมียนอดุลครั้งใดอาจจะหายจากประชุมเป็นหนึ่งอำนาจมหาอำนาจสมบัติชาวรัฐอเมริกาหรือให้บ้านอเมริกาเคยอะไรให้บ้านกับผู้การผู้ริษยังเหมือนกันแต่จะป้อนเป็นหนึ่งการจำหน่ายมาค้าอเมริกันนะอัตพลก็ยังเชื่อบริการไล่มาในท่าอ้างถึงเรื่องไปเลยจำนองมาตะเกียบปะจำนวนนาโซให้หนึ่งโซเชียลชาวอเมริกาบ้านอยู่หัวไหวดังนั้นเราอัตการที่ปะจำนวนนาโซหรือก็อัตพลอเมริกันอาจมีการทำทอยกระโดดเดี่ยวบ่าการในนี้ยังอาจทาจีพอจำนวนมุดได้ท่าท้าอเมริกาอาจยังจูบในกลุ่มวิบัติปัญหาไปโชว์ไม่เที่ยงโครงการบังการในจำนายการในชั้นตลุยสายอยู่การน่าบริเวณยุทธการน่าอเมริกาจำนายสถานการณ์ตลอดสายโยกการสุขรันมาเลยค่ะอเมริกาเมียนต้นดอกต้นบ่มรองระบบส่วนการสุขรันตลอดสายโยกโดยเฉพาะตัวสมบัติระบบสารอเมริกาเมียนแทกาแทคอยจานไอจีเตียนที่ในการอนุมัติที่ประเทศรวมรวมถึงการจำนายของการสายโยกได้เยียวยาจากเป็นนั่นไงการรับอเมริการะบบโครนจะได้สรุปในเดือนปัจจุบันในรายการเตรียมที่เรียนการบางการเป็นเลือดจมโน่เป็นเลือดการถ่ายทอดสกีนเป็นเลือดสายอบรมดูสิฮะสำนักเป็นเลือดสายเยื่อเส้นนี้เยื่อตัวอ่อยเรียนการหลับบ้านในโครงการสนามซ้อมเรียนการบางการนะครับรวบปั้นแห่งประชุมแต่พอหนุ่มใจทำสองนี่คือตอนประชุมครั้งแต่อันสำนักการจำบางเจียงฮะได้เข้มกระทาสำนักซ้อมหรือก็ทางการบริษัทนักการเมืองที่บ้านหนึ่งสำหรับด้านในความยึดประการช่องการเศรษฐีประดับสมาชิกประชาธิปไตยอันมันการเดือดร้อนบ่าสังคมจราจรทางลูกโดนัทรัมหนึ่งอาจจะตุบานไว้ได้ลูกจองบ้านแต่ตอนนั้นภาษายูเทียนหรือเปล่ายิ่งที่บ้านสมานทางเยอสังคมบริกรรมสังคมที่มุ้ยที่เล็บได้ดาตุนตีเกียเนี่ยประบาดท้องที่ประมุขรอดของโดยเฉพาะในชาติเราไม่ได้ยินเรื่องนี้สักครั้งในจุดการของการในได้ประเด็นที่ปฏิเสธมันอนุมัติเรื่องการจ่ายจ่ายหรือจุดงจุดง่ายเรื่องการโยกย้ายได้บล็อกบอลนักการเงินทางการเลือกหลายนี้ตัวนั้นหนึ่งต้องการในครั้งโยกการในการแบกปัญหาบุตรปัญหาสังคมในเรื่องการอันตรายเช่นประเทศในแบงก์เล็กอาจการตัวที่จะหาการเซ็ตบุกร้อนหรือการเซ็ตประเทศในโยนเอาอันวอดบานยังการในยังคงคงรอมาโดยที่ประเทศในมุนมุนในโยกการต่างที่อีกการดิจิทัลต่างที่ตัวที่ในใจเซ็นเซอร์ในตราเนี่ยคือเยอะสุดในตราอันมัดตราบานครับอาวุธการมือถือในจังหวัดที่โคมมีเตรียมปัญหาคนตกเนื่องจากในเนื่องเดือนธันวาคมระดับสามเดือนร้อนมีนท่านทัดชันเสียหรือจะจังหวัดที่ตัวบ้านในจีจัวผมเล่นจิตราในช่วงปีที่นั่นคือสามเดือนร้อนมีจำนวนน้อมหมกเลยลบไปโดนัทรัมป์เกี่ยวกับการมุ่ยมอดโดนัทรัมป์หลากหลายที่ยังอยู่ในกองปราบจำนวนมากแทนการกวาดงานนั้นยืนยันถึงสมการนะบ่าจังสัตว์นึกนงปนัดได้ลุกโดนัทรัมป์ชีประเทศนิทรรศน์สตาอเมริกนั่นแต่บรรโตบรรจุในกองตัวระบบคลุนต่อการปฏิดติดเทปบ่าอเมริกเลยแต่อนุวัตแห่งอเมริกมันอาจจะมองเจ้าดูตัวสนับดูนัทรัมป์กระทะโดดเต็มทีรบโดยที่ยังไงก็ส่วนเรื่องมันอาจจะโดนคนเฉยๆให้เรื่องปัญหาสมัครเช่นหันมองไอ้การบริการแต่อันตรายคุ้มตัวนี้ฉันเป็นอะไรได้เยอะพอในฉบับแค่จะยังยิ่งชอบดาวเฉยๆอันนั้นคืออเมริกาตะกาหรือจะจะช่วยอันตรายคุ้มจะเลือกไต้หวันทุกคนหรือก็ฟิลิปปินส์อะไรที่ทุกคนแบบนั้นแต่บ้านบ้านเอาคนชราลูกอัมนราดบ้านจำนายไปบริจารุมในขนมในตีประตการดัชเชนในทางนี้เอาคนจำนายบริบาลเอาคนจำนายบริบาลเอาคนเพย์ในบ้านเด็กจำจูนในตีวิพีประตการอันตรายเจ็ดแดนเยี่ยมปีบาบิสายโยเทียการแต่ครั้งแต่อเมริกนั่งจำนั้นยังไปคลัง
ប្រជាពលរដ្ឋនៅស្រុកស្វាយជ្រុងខេត្តស្វាយរៀងជាង300ហិកតាប្រមួយគ្រួសារមានជីវភាពធូរធារជាងមុនចំណោទ្រទ្រង់គ្រួសារក្រោយពេលទំនេរពីការងារស្រែចម្ការចានៅពេលនេះសូមស្ដាប់នីតិបទយកការដែលរៀបចំជូនដោយជែនសុជាតាដូចតទៅដោយចេញដំណើរពីភ្នំពេញទៅកាន់ខេត្តស្វាយរៀងតាមផ្លូវជាតិលេខ 160 ប្រមួយគ្រួសារនៃ17ឃុំទូទាំងខេត្តស្វាយរៀងទាំងមូលកសិកម្មដែលពលរដ្ឋដាំមានដូចជាត្រសក់ផ្ទីស្ពៃត្រកួនសណ្ដែកគួរឆៃថាវនិងការ៉ុតជាដើមនិងមានទាំងមាន់ដែលចិញ្ចឹមតាមបែបធម្មជាតិ ស្ត្រីវ័យ52ឆ្នាំខាងលើបានរៀបរាប់ថាមូលហេតុដែលអ្នកស្រីភ្ជាប់ខ្លួនមកសហគមន៍ផ្គត់ផ្គង់កសិផលខេត្តស្វាយរៀងនេះព្រោះទទួលបានផលចំណេញច្រើនដោយជួយបង្កើនប្រាក់ចំណូលកាត់បន្ថយចំណាកស្រុកនិងជួយឲ្យកូនៗរបស់អ្នកស្រីរៀនបានចប់ចុងចាប់ដើមព្រមទាំងមានទីផ្សារគ្រប់គ្រាន់សម្រាប់ទិញកសិផលអ្នកស្រីនងសារិតបានបន្ថែមទៀតថាក្រៅពីការដឹកកសិផលមកលក់ឲ្យមជ្ឈមណ្ឌលអ្នកស្រីក៏បានយកទៅលក់បន្តនៅ
bản lại đất tây tiết, đôi chia bản lại khá miên ca nóm chốt một bị bản tế Việt Nam. Nhưng phát chấm năng chả mùi, tì mùi cứ bàn phạm dù nâu, tì tí cắt bật thôi chấm nạ sọc. Tì bấy cứ con nhóm rin đào, đôi thả đào trào như thế. Hai nhân tì xa cực quản. Nếp tế đam mấy khá đây? Nếp tế chấm miên cực tâm, miên chi ở na, tì chú, tì sọ. Đôi chứ sử đại cu, miên môn. Mon chân thủ mô tam chôm trông chìa trông dương. Thì thiệt bà chùa này anh phải chạy chìa thiệt thu thiê. Thì môn chô thạc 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 thạc. Thì môn chô thạc cũng mức chôm vô sĩ phụ tạc cao. អ្នកភូមិរូបទៀតគឺអ្នកស្រីសនារីបានរៀបរាប់ថាអ្នកស្រីនឹងប្តីបានប្រកបរបរកសិកម្មតាំងពីដើមរៀងមកដែលពីមុនអ្នកស្រីយកកសិផលទាំងនោះទៅលក់នៅទីផ្សារក្នុងស្រុកលុះនៅពេលមានសហគមន៍ផ្គត់ផ្គង់កសិផលខេត្តស្វាយរៀងនេះអ្នកស្រីក៏បានបង្កើនការដាំដុះដើម្បីយកមកលក់ឲ្យមជ្ឈមណ្ឌលព្រោះថាមានតម្លៃខ្ពស់ជាងទីផ្សារ ស្រីសម្បល់ស្រអែមនិយាយសម្ដីរដើនតាមបែបអ្នកស្វាយរៀងរូបនេះបានបន្តទៀតថា ឯងខ្ញុំជាចំណាយទៅខ្ញុំនិយាយថាអស់ពេលចិត្តអស់ខ្ញុំតែដាក់ដាំទីនេះមកទីនោះខ្ញុំចំណាយអស់100ចា៎ដាក់ដាក់ទៅដាំមកចាប់ដាំតាំងពីខែមួយបកក៏តែមានដីយើងកពស់ខែផ្សារក៏យើងដាំកៅដែរពីក្របហ្នឹងឲ្យត្រូវកស៊ូហ្នឹងអត់អីទេចឹងទៅពេលដែលខែផ្សារមានធ្វើខែខងហើយដាំមានខងចឹងថាមានខែផ្សារនេះដាំតាមានដាំដល់ពេលខែដល់ខែ10វាត្រូវលើកទឹក មន្លាយធម្មជាតិទាំងនោះក្រោយពីប្រមូលទិញពីប្រជាកសិករមជ្ឈមណ្ឌលប្រមូលកសិផលខេត្តស្វាយរៀងបានធ្វើការវេចខ្ចប់យ៉ាងល្អហើយនាំចេញទៅលក់បន្តនៅរាជធានីភ្នំពេញនិងនៅបាវិតដែលជាទីប្រជុំជនដ៏ល្បីនៅក្នុងខេត្តស្វាយរៀងលោកសេកសវណ្ណឧត្តមប្រធានគ្រប់គ្រងសហគមន៍បានប្រាប់ឲ្យដឹងដែរថាក្នុងមួយថ្ងៃកសិផលដែលទទួលទិញពីប្រជាពលរដ្ឋមានប្រមាណពី500ទៅ600គីឡូក្រាមហើយក្រោយពីធ្វើការវេចខ្ចប់រួចរាល
หาประชอบมวยจำนวนได้โดยจีเปคละมันอาจบำเพ็ญดำรายการเตถิจนบานกรุบกร้อนหนึ่งเปคละเตี้ยบรรลัยอักษรสะปนปรุงบานปราปราสารทิศกิมีดำไปรักษาคนเพียบ
ក៏ប៉ុន្តែមជ្ឈមណ្ឌលប្រមូលកសិផលនិងខិតខំធ្វើយ៉ាងណាឲ្យប្រសើរបន្ថែមទៀតនេះគឺជាការបញ្ជាក់បន្ថែមពីប្រធានគ្រប់គ្រងសហគមន៍តើតោងរឿងអបសាទី1គឺតើតោងរឿងការគ្រប់គ្រងពេលខ្លះយើងដូចខ្ញុំជំរាបជូនពីមុនថាពេលខ្លះយើងក៏មិនអាចគ្រប់គ្រងទៅតាមតម្រូវការដែរអតិថិជនឲ្យបាន 100% ពេញលេញនៅដែរបាទតើតោងទៅនឹងការគ្រប់គ្រងទៅភ្នំពេញតើតោងទៅនឹងការវិក្កយបក៏ដូចជាការធ្វើដំណើរអញ្ចឹងគឺយើងមានចម្ងាយឆ្ងាយអញ្ចឹងបឡាដូចឧទាហរណ៍ប្លាស្លុកមួយចំនួនវាអាចរលួយខ្លះអញ្ចឹងបងបាទគឺអាចស្វត្តអីខ្លះចឹងដែរបាទហ្នឹងតើតោងទៅគុណភាពប៉ុន្តែយើងនឹងព្យាយាមធ្វើឲ្យបានល្អប្រសើរទៅថ្ងៃអនាគតក្រុមជំនួយរបស់រដ្ឋាភិបាលជប៉ុនតាមរយៈភ្នាក់ងារជប៉ុនចៃការបានបង្កើតគម្រោង JPP ផ្ដោតលើការអភិវឌ្ឍប្រព័ន្ធផ្គត់ផ្គង់និងចែកចាយបន្លែធម្មជាតិបានបង្កើតនៅមជ្ឈមណ្ឌលប្រមូលកសិផលខេត្តស្វាយរៀងដែលមានការគាំទ្រពីអង្គការ IVY កម្ពុជានិងមន្ទីរកសិកម្មខេត្តស្វាយរៀងមជ្ឈមណ្ឌលប្រមូលកសិផលខេត្តស្វាយរៀងបានបង្កើតឡើងតាំងពីឆ្នាំ2008ដោយជួយបង្រៀនកសិករឲ្យចេះដាំដំណាំតាមបែបធម្មជាតិនិងបានចងក្រងជាសហគមន៍ឡើងជាមួយគ្នានោះដែរតាមរយៈភ្នាក់ងារជប៉ុនចៃការរដ្ឋាភិបាលជប៉ុនក៏បានផ្ដល់រថយន្តមួយគ្រឿងដែលមានភ្ជាប់នៅទូ Class A ដើម្បីរក្សាគុណភាពបន្លែឲ្យនៅស្រស់បានយូរនិងជួយកាត់បន្ថយពេលវេលានៅក្នុងការចែកចាយដល់អតិថិជនជារៀងរាល់ថ្ងៃអ្នកទៅផ្សារទិញម្ហូបជាពិសេសស្ត្រីមេផ្ទះច្រើនតែរអ៊ូថាមិនដឹងថាត្រូវទិញម្ហូបអ្វីបន្លែអ្វីព្រោះថាបន្លែសប្តាហ៍សុទ្ធតែជាបន្លែប្រើប្រាស់សារធាតុគីមីដែលអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់ពួកគាត់នៅពេលទទួលទានច្រើនអាចបណ្ដាលឲ្យហើមពោះទៀតផងកាលពីពេលថ្មីៗកន្លងទៅនេះស្ត្រីម្នាក់នៅក្នុងខេត្តសៀមរាបបានស្លាប់ដោយសារតែពុលផ្អកត្រីប្រៃហើយក្រោយមកក៏មានព្រះសង្ឃនិងពលរដ្ឋជិត40នាក់បានពុលផ្អកកំពឹសផងដែរហើយដោយឡែកនៅខេត្តកំពង់ឆ្នាំងឯនោះវិញកាលពីពេលថ្មីៗកន្លងនេះក៏មានករណីពុលស្រាសដែលបណ្ដាលឲ្យពលរដ្ឋចំនួន15នាក់និងជាង70នាក់ផ្សេងទៀតបានរងរបួសប្រឈមនឹងករណីពុលផ្ទួនដូច្នេះធ្វើឲ្យពលរដ្ឋខ្មែរទូទៅកាន់តែព្រួយបារម្ភចំពោះសុវត្ថិភាពចំណីអាហារដែលពួកគេបរិភោគសប្តាហ៍ថ្ងៃហើយប្រជាពលរដ្ឋភាគច្រើនក៏បានងាកមកប្រើប្រាស់នៅបន្លែធម្មជាតិវិញអរគុណជាតាដែលបានរៀបចំជូននៅនទីបញ្ជាការដែលនិយម2សហគមន៍គ្រប់គងកសិផលខេត្តស្វាយរៀងជួយសម្រាលជីវភាពអ្នកភូមិជាង366គ្រួសារលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com ចំណែកពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដោយអចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា